សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃច័ន្ទទី23ខែមេសាឆ្នាំ2018នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមអ្នកនាងហុងចិនដានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់មានការតាមចាប់ខ្លួនបុរសម្នាក់ដែលបើកការបាញ់សម្លាប់មនុស្ស4នាក់នៅរដ្ឋ Tennessee នាយករដ្ឋមន្ត្រីឥណ្ឌានឹងជួបជាមួយប្រធានាធិបតីចិននៅក្នុងប្រទេសចិនមេដឹកនាំគណៈបកប្រឆាំងនៅប្រទេសអាមេនីត្រូវបានចាប់ខ្លួនក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានបទសម្ភាសន៍ជាមួយលោកសាស្ត្រាចារ្យបណ្ឌិត David Chandler អំពីទំនាក់ទំនងរវាងកម្ពុជានិងចិននិងអនាគតកម្ពុជាលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយអ្នកនាងហុងចិនដាចាសសូមអញ្ជើញចិនដាចាសសូមអរគុណអ្នកស្រីមូរីវ៉ាន់លោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washingtonប៉ូលីសក្នុងរដ្ឋ Tennessee កំពុងតាមចាប់ខ្លួនបុរសម្នាក់មកពីរដ្ឋ Illinois ដែលប៉ូលីសនិយាយថាបានបើកការបាញ់ប្រហារដោយប្រើប្រាស់កំភ្លើងវែងមួយដើមនៅឯភោជនីយដ្ឋាន Waffle House និងបានសម្លាប់មនុស្សអស់ចំនួន4នាក់ជនសង្ស័យឈ្មោះ Travis Rinking អាយុ29ឆ្នាំរស់នៅក្នុងក្រុង Morton រដ្ឋ Illinois ត្រូវបានចោទប្រកាន់ថាបានពាក់អាវក្រៅពណ៌បៃតងមួយនិងឥតស្លៀកខោហើយបានបើកការបាញ់ប្រហារនៅវេលាម៉ោងប្រមាណ 3:30 នាទីព្រឹកថ្ងៃអាទិត្យនៅក្នុងភោជនីយដ្ឋាន Waffle House នៅក្បែរទីក្រុង Nashville ក្នុងរដ្ឋ Tennessee សហរដ្ឋអាមេរិកជនសង្ស័យឈ្មោះ Ranking បានផ្លាស់ទៅរស់នៅក្នុងរដ្ឋ Tennessee កាលពីចុងឆ្នាំមុននឹងត្រូវបានចាប់ខ្លួនកាលពីខែកក្កដាឆ្នាំ2017ដោយសារតែរូបគេបានចូលទៅកាន់តំបន់ហាមឃាត់ក្បែរសិតវិមាននេះបើយើងតាមសម្ដីរបស់មន្ត្រីនៃកងកម្លាំងការពារប្រធានាធិបតីម្នាក់ដែលបាននិយាយកាលពីថ្ងៃអាទិត្យជនសង្ស័យរូបនេះត្រូវបានស្នើឲ្យចាក់ចេញប៉ុន្តែមិនព្រមចាក់ចេញនោះទេហើយនៅតែចង់ជួបជាមួយនឹងលោកប្រធានាធិបតីក្រោយមករូបគេត្រូវបានចាប់ខ្លួនពីបទចោរក្នុងតំបន់ហាមឃាត់ដោយខុសច្បាប់នៅក្នុងរដ្ឋ Tennessee ជនសង្ស័យរូបនេះបានធ្វើការជាកម្មករសំណង់ហើយត្រូវបានគេបណ្ដេញចេញពីការងារកាលពី3សប្ដាហ៍មុនក្រោយមកត្រូវបាននិយោជកម្នាក់ទៀតជួលរូបគេប៉ុន្តែនិយោជករូបនោះបាននិយាយថាជនសង្ស័យរូបនេះបានទៅធ្វើការកាលពីថ្ងៃចុងក្រោយបង្អស់គឺថ្ងៃច័ន្ទកំភ្លើង2ដើមក្នុងចំណោមកំភ្លើង4ដើមរបស់ជនសង្ស័យបានបាត់នេះបើយោងតាមសម្ដីរបស់ប៉ូលីសកាលពីរសៀលថ្ងៃអាទិត្យកំភ្លើងមួយជាកំភ្លើងវែងសម្រាប់បាញ់សត្វនិងកំភ្លើងមួយដើមទៀតជាកំភ្លើងខ្លីក្រោយពីត្រូវបានចាប់ខ្លួននៅសិតវិមានប៉ូលីសបានរឹបអូសយកអាវុធរបស់ជនសង្ស័យប៉ុន្តែក្រោយមកបានប្រគល់ឲ្យទៅឪពុករបស់គេវិញឪពុករបស់ជនសង្ស័យបានប្រាប់ប៉ូលីសថាខ្លួនបានប្រគល់កំភ្លើងនោះទៅឲ្យកូនប្រុសរបស់ខ្លួនវិញហើយក្រោយពេលបាញ់ប្រហាររួចរាល់ហើយជនសង្ស័យបានដោះអាវរបស់ខ្លួនចេញហើយលែងខ្លួនទៅទេនៅពេលដែលគេដើរទៅកាន់អផាតមិនដែលនៅក្បែរនោះហើយដែលប៉ូលីសជឿថារូបគេស្នាក់នៅទីនោះឯឥណ្ឌានារិនដ្រាម៉ូឌីនឹងជួបជាមួយនឹងប្រធានាធិបតីចិនលោកស៊ីជីនពីងក្នុងសប្តាហ៍នេះខណៈដែលប្រទេសជិតខាងគ្នាទាំងពីរកំពុងព្យាយាមធ្វើឲ្យចំណងទាក់ទងដែលប្រឆាប្រសើរឡើងវិញមេដឹកនាំទាំងពីរនាក់នេះនឹងជួបគ្នានៅក្នុងទីក្រុងវូហាននៃប្រទេសចិននៅថ្ងៃសុក្រនិងថ្ងៃសៅរ៍សប្តាហ៍នេះ
នេះវាយោងតាមក្រសួងការបរទេសនៃប្រទេសចិននិងប្រទេសឥណ្ឌាដែលបានប្រកាសកាលពីថ្ងៃអាទិត្យលោកវ៉ាងអ៊ីរដ្ឋមន្ត្រីការបរទេសចិនបានថ្លែងទៅកាន់អ្នកកាសែតបន្ទាប់ពីកិច្ចប្រជុំជាមួយនឹងរដ្ឋមន្ត្រីការបរទេសឥណ្ឌាគឺអ្នកស្រីស៊ូស្មាស្វារ៉ាចនៅក្នុងទីក្រុងប៉េកាំងថាផលប្រយោជន៍រួមរបស់យើងគឺសំខាន់ជាងការខ្វែងគំនិតគ្នារបស់យើងខ្លាំងណាស់ប្រទេសទាំងពីរគ្មានជម្រើសអ្វីក្រៅពីចងមិត្តភាពយូរអង្វែងសហការគ្នាដើម្បីផលប្រយោជន៍ទៅវិញទៅមកនិងការអភិវឌ្ឍរួមគ្នានោះទេទំនាក់ទំនងរវាងប្រទេសទាំងពីរបានរង្គោះរង្គើចាប់តាំងពីមានការប្រជុំមុខដាក់គ្នារយៈពេល73ថ្ងៃនៅឯតំបន់ដុកក្លាមកាលពីខែមិថុនាឆ្នាំមុនមកតំបន់នេះគឺជាតំបន់មួយនៅក្នុងជួរភ្នំហេមាឡៃដែលអះអាងរួមគ្នាដោយចិនឥណ្ឌានិងប៊ូតានការប្រជុំមុខដាក់គ្នានេះកើតឡើងនៅពេលដែលចិនមានផែនការនឹងសាងសង់ផ្លូវមួយទៅកាន់តំបន់នេះដែលបានបណ្ដាលឲ្យឥណ្ឌាបញ្ជូនកងទ័ពទៅរារាំងដល់ការសាងសង់ផ្លូវនោះមេដឹកនាំគណបកប្រឆាំងនៅក្នុងប្រទេសអាមេនីត្រូវបានចាប់ខ្លួនកាលពីថ្ងៃអាទិត្យប៉ុន្មានម៉ោងបន្ទាប់ពីនាយករដ្ឋមន្ត្រីនៃប្រទេសនេះបានដើរចេញពីកិច្ចប្រជុំរវាងអ្នកទាំងពីរដែលបានផ្សាយលើកញ្ចក់ទូរទស្សន៍លោកនីកុលផាស៊ីនយ៉ានមេដឹកនាំគណបកប្រឆាំងត្រូវបានចាប់ខ្លួនកាលពីថ្ងៃអាទិត្យនៅក្នុងរដ្ឋធានីយេរេវ៉ាន់នៃប្រទេសអាមេនីខណៈដែលលោកចូលរួមក្នុងការតវ៉ាមួយក្នុងចំណោមការតវ៉ានានាដែលបានចាប់ផ្ដើមកាលពីសប្តាហ៍មុននៅពេលដែលរដ្ឋសភាបានបោះឆ្នោតជ្រើសរើសយកលោកសឺសាក់យ៉ាន់ជានាយករដ្ឋមន្ត្រីបន្ទាប់ពីលោកបានកាន់តំណែងជាប្រធានាធិបតីអស់រយៈពេលមួយទសវត្សរ៍ហើយនោះអ្នករីគុណមើលឃើញថាចំណាត់ការនេះគឺជាការព្យាយាមរបស់លោកសឺយ៉ាន់ក្នុងការក្តោបក្តាប់អំណាចលោកផាស៊ីនយ៉ាន់បាននិយាយថាលោកចង់ឲ្យការតវ៉ានេះក្លាយជាចំណុចចាប់ផ្ដើមនៃបដិវត្តន៍ដោយសន្តិវិធីមួយដោយសម្ដៅទៅលើការតវ៉ាក្នុងឆ្នាំ1989ដែលបានបញ្ចប់ការកាន់អំណាចកុម្មុយនីសក្នុងប្រទេសឆេកូស្លូវ៉ាគីមនុស្សប្រហែល 15,000 នាក់បានចាប់ផ្ដើមការតវ៉ានេះកាលពីថ្ងៃពុធនៅឯទីលានសាធារណរដ្ឋដែលស្ថិតនៅកណ្ដាលទីក្រុងយេរេវ៉ាន់ដោយអ្នកខ្លះមានការលើកបដាថាបោះមួយជំហានទៅមុខហើយបដិសេធចំពោះលោកប្រធានាធិបតីសឺសចំនួនការពិធីអាទិត្យរវាងលោកនាយករដ្ឋមន្ត្រីសឺយ៉ាន់និងមេដឹកនាំគណៈបកប្រឆាំងគឺលោកផាស៊ីនយ៉ាន់ត្រូវបានធ្វើឡើងដោយមានគោលបំណងបញ្ចប់ការតវ៉ាប្រឆាំងនឹងរដ្ឋាភិបាលដែលកំពុងតែបន្តធ្វើឡើងលោកសាក់យ៉ាន់បានដើរចេញពីជំនួបនោះនៅពេលដែលលោកផាស៊ីនយ៉ាន់បាននិយាយប្រាប់លោកថាលោកមកនេះគឺដើម្បីពិភាក្សាទៅលើការលាលែងពីដំណែងរបស់លោកនាយករដ្ឋមន្ត្រីហើយលោកនាយករដ្ឋមន្ត្រីបានឆ្លើយតបវិញថានេះគឺជាការគម្រាមកំហែងយកប្រយោជន៍កាលពីដើមឆ្នាំនេះលោកសាក់យ៉ាន់បានចិត្តបញ្ចប់ដំណែងជាប្រធានាធិបតីក្នុងអាណត្តិទី2របស់លោកដែលជាអាណត្តិបញ្ចប់ទៅហើយប៉ុន្តែប្រទេសនេះបានប្តូរប្រព័ន្ធនយោបាយពីការដឹកនាំដោយប្រធានាធិបតីមកជានាយករដ្ឋមន្ត្រីវិញការនេះបានផ្ដល់អំណាចដល់ទូនីតិជានាយករដ្ឋមន្ត្រីដែលកាន់អំណាចបានដោយមានពេលកំណត់អាណត្តិហើយកាលពីខែមេសាគណៈបកកាន់អំណាចរបស់ប្រទេសអាមេនីបានតែងតាំងលោកសាក់យ៉ាន់ជានាយករដ្ឋមន្ត្រីប្រធានាធិបតីបារាំងលោកអេម៉ានុយអែលម៉ាក្រុងកំពុងតែធ្វើដំណើរទៅសហរដ្ឋអាមេរិកដើម្បីធ្វើទស្សនកិច្ចផ្លូវរដ្ឋមួយទៅជួបជាមួយនឹងលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំគោលបំណងនៃទស្សនកិច្ចរបស់លោកម៉ាក្រុងគឺដើម្បីបញ្ចុះបញ្ចូលលោកត្រាំឲ្យនៅតែរក្សាកងកម្លាំងអាមេរិកនៅក្នុងប្រទេសស៊ីរី
ទោះបីជាក្រោយពីកំចាត់ក្រុមភេរវជនអ៊ីស្លាមបានហើយក៏ដោយនៅមុនពេលនៃដំណើរមកដល់របស់លោកម៉ាក្រុងមកកាន់រដ្ឋធានី Washington នៅថ្ងៃច័ន្ទនេះលោកបានថ្លែងទៅកាន់ទូរទស្សន៍ Fox News ក្នុងអំឡុងពេលនៃបទសម្ភាសន៍មួយនៅឯវាំង Elysian ក្នុងទីក្រុងប៉ារីសថាយើងនឹងត្រូវកសាងប្រទេសសេរីថ្មីមួយឡើងវិញក្រោយពីសង្គ្រាមបញ្ចប់ដូច្នេះហើយបានជាខ្ញុំគិតថាទូនីតិរបស់សហរដ្ឋអាមេរិកគឺសំខាន់ខ្លាំងដែលមានចំណងជើងថាប្រវត្តិសាស្ត្រប្រទេសកម្ពុជាត្រូវបានបកប្រែជាច្រើនភាសាដូចជាភាសាខ្មែរបារាំងចិននិងថៃប្រវត្តិវិទូជនជាតិអាមេរិកកាំងវ័យ85ឆ្នាំដែលឥឡូវនេះជាសាស្ត្រាចារ្យចូលនិវត្តន៍នៃសាកលវិទ្យាល័យ Monash ក្នុងប្រទេសអូស្ត្រាលីបានទទួលពានរង្វាន់ឈ្មោះវិភាគទានល្អដាច់មុខសម្រាប់ការសិក្សាអាស៊ីសម្រាប់ស្នាដៃយ៉ាងទូលំទូលាយរបស់លោកដែលរួមមានប្រវត្តិសាស្ត្រនយោបាយនិងវប្បធម៌ប្រទេសកម្ពុជាផងដែរសមាគមការសិក្សាតំបន់អាស៊ីឬ Association Asian Studies បានប្រគល់ពានរង្វាន់នេះដល់លោកសាស្ត្រាចារ្យបណ្ឌិត David Chandler នៅឯសន្និសីទប្រចាំឆ្នាំរបស់ខ្លួនដែលបានធ្វើឡើងកាលពីថ្ងៃទី22ដល់ថ្ងៃទី25ខែមីនាកន្លងទៅនេះក្នុងរដ្ឋធានី Washington លោកចាប់ចិត្រានៃ VOA បានសម្ភាសន៍លោកសាស្ត្រាចារ្យបណ្ឌិត David Chandler នៅខាងក្រៅសន្និសីទនេះដោយផ្ដោតលើទំនាក់ទំនងរបស់ប្រទេសកម្ពុជាជាមួយប្រទេសចិនអនាគតប្រទេសកម្ពុជារបបផ្ដាច់ការនៅអាស៊ីអាគ្នេយ៍និងអាជីពរបស់លោកជាប្រវត្តិវិទូសំលោកអ្នកនាងស្ដាប់បទសម្ភាសន៍នេះដូចតទៅ Good morning Dr. David Chandler for taking the time ជំរាបសួរលោកបណ្ឌិត David Chandler សូមអរគុណដែលចំណាយពេលនិយាយជាមួយ VOA អំពីអនាគតនៃប្រទេសកម្ពុជា My pleasure thank you ខ្ញុំរីករាយដែលបានជួប VOA បាទសូមអរគុណ What do you think about China rising តើលោកគិតយ៉ាងណាចំពោះកំណើនឥទ្ធិពលប្រទេសចិនលើប្រទេសកម្ពុជាI think China's influence in Cambodia today is very strong and បាទខ្ញុំគិតថាបច្ចុប្បន្ននេះប្រទេសចិនមានឥទ្ធិពលលើប្រទេសកម្ពុជាខ្លាំងហើយរាជរដ្ឋាភិបាលកម្ពុជាក៏រីករាយជាមួយនឹងការរៀបចំនេះដែរកម្ពុជាមិនមែនជាអាយ៉ងចិននិងមិនបំរើផលប្រយោជន៍ចិនប៉ុន្មានទេតែបើមានបញ្ហាជាប់ផលប្រយោជន៍ចិនកម្ពុជានឹងធ្វើដូចករណីសមុទ្រចិនខាងត្បូងកាលពីប្រមាណឆ្នាំមុននោះកម្ពុជានឹងនៅតែជាមិត្តរបស់ចិនចិនជាម្ចាស់ជំនួយងាយស្រួលបំផុតរបស់កម្ពុជាជាច្រើនឆ្នាំប្រទេសចិនបានផ្ដល់ជំនួយដល់បណ្ដាប្រទេសនៅអាស៊ីអាគ្នេយ៍អាហ្វ្រិកនិងអាមេរិកឡាទីនដើម្បីទាញយកមិត្តភាពពីរដ្ឋាភិបាលទាំងនោះចិនជោគជ័យណាស់ខ្ញុំមិនដឹងថាជំនួយនេះវិជ្ជមានឬអត់ទេប៉ុន្តែខ្ញុំគិតថាចិននឹងមិនដកជំនួយមិត្តភាពមកកាន់កម្ពុជាទេបាទ Friendly aid to Cambodia in the future Looking at history អមលប្រវត្តិសាស្ត្រតើខ្មែរក៏ហមរៀនយើងអ្វីខ្លះអំពីការពឹងផ្អែកខ្លាំងពេកលើប្រទេសចិន Well People would say it's a different China now and Kevin and Hun Sen's government is not a Khmer Rouge government. គេនឹងនិយាយថាប្រទេសចិនមិនដូចមុនទេហើយរាជរដ្ឋាភិបាលលោកហ៊ុនសែនមិនមែនជារដ្ឋាភិបាលខ្មែរក្រហមទេពឹងផ្អែកមិនដូចថតចម្លងទេខ្មែរក្រហមចម្លងមនោគមវិជ្ជាចិនកម្ពុជាឥឡូវនេះមិនមែនជាប្រទេសកុម្មុយនីសទៀតទេចិននៅតែជាប្រទេសកុម្មុយនីសប៉ុន្តែឥឡូវនេះវាជាមិត្តភាពដែលខ្ញុំគិតថាជារឿងល្អសម្រាប់ប្រទេសទាំងពីរIn terms of economic investment តើតោងនឹងការវិនិយោគសេដ្ឋកិច្ចវិញក្រុមហ៊ុនចិនជាច្រើនចូលមកទិញដីនិងធ្វើសកម្មភាពសេដ្ឋកិច្ចគ្រប់ប្រភេទតើមានការប្រួយបារម្ភចំពោះប្រជាជនកម្ពុជាឬទេ Oh I think it should be but I don't think there's much can be done about it អូខ្ញុំគិតថាវាគួរតែមានតែមិនអាចដោះស្រាយបានទេគ្មានអ្នកណានឹងមកការពារប្រជាជនកម្ពុជាប្រឆាំងនឹងផលប្រយោជន៍ពាណិជ្ជកម្មចិនឬមូលធននិយមទេខ្ញុំមិនគិតថាវាជាការអភិវឌ្ឍមានចីរភាពទេពេលលក់ដីច្រើនដូចនេះតែខ្ញុំមិនឃើញអ្នកណានឹងមកជួយកម្ពុជាទេបាទប្រហែលក្នុងរយៈពេលវែងវានឹងមានភាពវិជ្ជមានដូចជាឧស្សាហកម្មពាណិជ្ជកម្មអឺរ៉ុបខាងលិចដែលមានអ្នករងគ្រោះច្រើនតែក្រោយមកសេដ្ឋកិច្ចរីកចម្រើនខ្លាំងនៅចុងសតវត្សទី19នេះប្រហែលជាអាចកើតឡើងនៅកម្ពុជាដែរតើលោកមានយោបល់អ្វីខ្លះចំពោះរដ្ឋាភិបាលកម្ពុជាក្នុងទំនាក់ទំនងជាមួយប្រទេសចិនបាទ
I'm not going to give a suggestion to the Cambodian government. ខ្ញុំមិនអាចផ្ដល់យោបល់ដល់រាជរដ្ឋាភិបាលកម្ពុជាដែលបច្ចុប្បន្ននេះរីករាយណាស់ចំពោះការរៀបចំជាមួយចិននេះយោបល់ខ្ញុំគឺប្រុងប្រយ័ត្នបន្ថែមប្រហែលសម្រាប់រាជរដ្ឋាភិបាលថ្មីមួយផ្សេងទៀតតែมันមានរាជរដ្ឋាភិបាលថ្មីផងហ្នឹងខ្ញុំមិនមានសិទ្ធផ្ដល់យោបល់ដល់រាជរដ្ឋាភិបាលបច្ចុប្បន្នហើយខ្ញុំគិតថាពួកគេមិនយកចិត្តទុកដាក់ចំពោះអ្នកណាម្នាក់ដែលនិយាយឲ្យពួកគេដកថយពីការរៀបចំមានផលចំណេញដ៏ច្រើនដែលពួកគេបានចាប់យកហើយនោះទេSo in the regional នៅក្នុងបរិបទតំបន់និងអន្តរជាតិតើមានអ្វីកើតឡើងសម្រាប់កម្ពុជានៅពេលកម្ពុជាកាន់តែស្និទ្ធស្នាលជាមួយចិនហើយកាន់តែឃ្លាតឆ្ងាយពីលោកខាងលិច Well they never were that close to the western community they're always កម្ពុជាមិនដែលជិតស្និទ្ធនឹងលោកខាងលិចទេរាជរដ្ឋាភិបាលកម្ពុជាតែងតែចូលចិត្តសម្ព័ន្ធមិត្តអាស៊ីហើយបណ្ដាប្រទេសតំបន់អាស៊ីចូលចិត្តសម្ព័ន្ធមិត្តក្នុងទ្វីបអាស៊ីតើមានបញ្ហាអ្វីក្នុងសមាគមអាស៊ានខ្ញុំមិនប្រកាសទេវាអាចប៉ះពាល់ខ្លះលើភាពជាសមាជិករបស់កម្ពុជានៅក្នុងសមាគមអាស៊ានសមាជិកខ្លះដូចជាឥណ្ឌូនេស៊ីប្រហែលភ័យខ្លាចតិចតួចអំពីទំហំនៃការវិនិយោគនិងឥទ្ធិពលចិនក្នុងប្រទេសកម្ពុជានេះប្រហែលជាផលប៉ះពាល់ខ្លះតែវាមិនមានអ្វីពិសេសសម្រាប់អនាគតកម្ពុជាទេ Now let's look at the overall futures of Cambodia in the long term បាទឥឡូវមើលអនាគតកម្ពុជាក្នុងរយៈពេលវែងឆ្ងាយវិញបាទតាមប្រវត្តិសាស្ត្រកម្ពុជាមានស្ដេចមានអំណាចផ្ដាច់ការនានាមានរបបកុម្មុយនីសហើយនៅសប្ដាហ៍នេះជិតស្និទ្ធនឹងមហាអំណាចកុម្មុយនីសចិនតើកម្ពុជានឹងអាចអនុវត្តលទ្ធិប្រជាធិបតេយ្យបានទេមើលទៅ I don't see that in the immediate future មិនអាចទៅរួចទេក្នុងពេលអនាគតខ្លីនេះគ្រប់ប្រទេសនៅអាស៊ីអាគ្នេយ៍តែងតែជាឬក៏ខ្លាយជារបបផ្ដាច់ការនៅប៉ុន្មានឆ្នាំនេះវាជានិន្នាការទូទាំងពិភពលោកតើការនេះនឹងបន្តដល់ពេលណាខ្ញុំមិនដឹងទេមានសញ្ញាល្អខ្លះដែរនៅទ្វីបអឺរ៉ុបប៉ុន្តែបច្ចុប្បន្ននេះមាននិន្នាការឆ្ពោះទៅរកអំណាចផ្ដាច់ការក្នុងពិភពលោកហ្វីលីពីននិងប្រទេសផ្សេងទៀតបានខ្លាយជាអំណាចផ្ដាច់ការទៅហើយរាជរដ្ឋាភិបាលកម្ពុជាលើកលែងតែក្រោមរបបអាណានិគមនិយមបារាំងប៉ុណ្ណោះតែងតែជាអំណាចផ្ដាច់ការកម្ពុជាមិនដែលមានប្រជាធិបតេយ្យសង្គមនយោបាយដែលបើកទូលាយនិងមានការប្រកួតប្រជែងនោះទេសោកស្ដាយណាស់ខ្ញុំយល់ថាកម្ពុជាមិនអាចកាន់លទ្ធិប្រជាធិបតេយ្យបានទេបាទអញ្ចឹងតើមានវិធីសាស្ត្រអ្វីដែលអាចធ្វើឲ្យមានប្រជាធិបតេយ្យបានទេ No Well I mean who's going to take up arms មិនមានទេតើតែប្រឆាំងប្រដាប់អាវុធតែខ្ញុំមិនរំពឹងថាមានអ្នកណាចង់ប្រឆាំងប្រដាប់អាវុធនឹងរាជរដ្ឋាភិបាលកម្ពុជាទេបាទអ្នកណាប្រឆាំងប្រដាប់អាវុធនឹងរាជរដ្ឋាភិបាលកម្ពុជានឹងត្រូវបានកម្ចាត់ចោលដូច្នេះលទ្ធិប្រជាធិបតេយ្យនឹងមិនកើតឡើងដោយហិង្សាទេហើយវាក៏មិនកើតឡើងដោយសន្តិភាពដែរពីព្រោះដំណើរការបោះឆ្នោតត្រូវបានគ្រប់គ្រងដោយរាជរដ្ឋាភិបាលវាមិនមែនជាការបោះឆ្នោតមួយដែលអ្នកផ្សេងទៀតមានឱកាសឈ្នះនោះទេហើយនឹងមិនមានការផ្លាស់ប្ដូររបបដែរការផ្លាស់ប្ដូររបបជាអ្វីដែលលោកហ៊ុនសែនជំទាស់ដាច់ខាតចូលយុវជននិងប្រជាជនកម្ពុជាដែលសកម្មក្នុងការចូលរួមនយោបាយតើពួកគេអាចជួយអ្វីបានខ្លះ They're going to continue to be active but I'm certainly would not បាទពួកគេនឹងបន្តសកម្មភាពហើយខ្ញុំពិតជាមិនមានសិទ្ធិផ្ដល់យោបល់ទេបាទខ្ញុំរំភើបនឹងសកម្មភាពនឹងការចាប់អារម្មណ៍របស់ពួកគេតែខ្ញុំមើលមិនឃើញថាសកម្មភាពនឹងការចាប់អារម្មណ៍នេះអាចផ្លាស់ប្ដូររបបនយោបាយជាវិជ្ជមានបានទេខណៈដែលរាជរដ្ឋាភិបាលកម្ពុជាមានអាកប្បកិរិយាបែបនេះនោះបាទនេះមិនមែនជាពេលវេលាល្អទេសម្រាប់សកម្មភាពបែបនេះនិងសកម្មភាពបែបណាក៏ដោយនោះSo this question is more on the international context. សំណួរនេះផ្ដោតលើបរិបទអន្តរជាតិ។តើកម្ពុជាអាចមានឯករាជ្យភាពដោយមិនរងឥទ្ធិពលបរទេសឬទេ? No, of course not. It never has been able to do that.except back in the ankle មិនអាចទេកម្ពុជាមិនដែលអាចធ្វើបានទេលើកលែងតែសម័យអង្គរពេលដែលខ្មែរជាមហាអំណាចមួយពេលនោះគ្មានប្រទេសណាមករញ៉េរញ៉ៃជាមួយខ្មែរបានឡើយតែពេលខ្មែរចុះខ្សោយនៅចុងសតវត្សទី16និងទី17ខ្មែរតែងតែស្ថិតក្រោមឥទ្ធិពលរដ្ឋាភិបាលបរទេសមួយនេះឬមួយនោះអាចថាជាបារាំងចិនតែមិនដែលក្រោមអាមេរិកទេ
របបគ្រប់គ្រងកម្ពុជានានាបានស្វែងរកប្រទេសមានអំណាចឲ្យការពារពួកគេប្រឆាំងនឹងសត្រូវដែលគំរាមកំហែងនិងរំខានពួកគេហើយនេះជាគំរូមួយដែលលោកហ៊ុនសែនកំពុងតែធ្វើក្នុងការរៀបចំជាមួយចិនប្រកាសណាកម្ពុជានឹងមិនអាចធ្វើអ្វីដោយឯករាជ្យបានទេលោកហាក់ដូចជាមានទស្សនៈនិយមណាស់I'm afraid I am. I haven't always been. I'm not a pessimist by nature. មែនហើយខ្ញុំមិនមែនជាអ្នកទូតទេនិយមពីធម្មជាតិទេតែខ្ញុំស្ដាយដែលត្រូវធ្វើឲ្យការចាក់ផ្សាយនេះคล้ายជាការបញ្ចេញទូតទេនិយមយ៉ាងជ្រាលជ្រៅទៅវិញប៉ុន្តែខ្ញុំពិតជាមិនឃើញថាការផ្លាស់ប្ដូរនឹងកើតឡើងក្នុងអនាគតដ៏ខ្លីនេះទេខ្ញុំមិនដឹងថាមានអ្វីកើតឡើង20ឆ្នាំទៀតទេពិភពលោកប្រែប្រួលខ្លាំងណាស់20ឆ្នាំទៅមុខទៀតនោះនឹងមានមនុស្ស2000លានអ្នកទៀតពិភពលោកនឹងខុសប្លែកពីនេះណាស់With decades of wars and កម្ពុជាមានសង្គ្រាមនិងចំនួនច្រើនទស្សវត្សរ៍តើកម្ពុជាធ្វើដូចម្តេចដើម្បីកែប្រែអនាគតរបស់ខ្លួនឲ្យប្រសើរដោយមិនបង្ហូរឈាមទៀត Well I can't predict things that I mean there's things I just know what's going to happen if the say the current leader ខ្ញុំមិនអាចទស្សន៍ទាយបានទេបាទខ្ញុំមិនដឹងថាអ្វីនឹងកើតឡើងតែថ្ងៃណាមួយអ្នកដឹកនាំនឹងស្លាប់ដោយជរាពាធតើមានអ្វីកើតឡើងបន្ទាប់ទៀតខ្ញុំមិនច្បាស់ទេនេះហើយជាពេលដែលអ្នកអាចឃើញកម្ពុជាធ្វើអ្វីខុសប្លែកពីថ្នាក់ដឹកនាំចាស់ចាស់នោះបាទខ្ញុំគិតថាអ្នកថ្មីប្រហែលមិនសូវក្តាប់យកអំណាចតែម្នាក់ឯងដោយអ្នកមុនតែខ្ញុំគិតថាប្រកាសជាមនុស្សក្នុងបកដដែលនឹងកាន់អំណាចមានអ្នកក្នុងបកត្រៀមខ្លួនចាំបន្តកាន់អំណាចខ្លាំងណាស់ប៉ុន្តែរបៀបរបបដឹកនាំប្រហែលផ្លាស់ប្ដូរតិចតួចប្រហែលមិនសូវក្តាប់យកអំណាចតែម្នាក់ឯងដោយអ្នកមុនទេតែខ្ញុំមិនច្បាស់ទាំងស្រុងទេបាទ But I can't say that maybe not So if you were to write another history book about Cambodia. មកលោកនឹងសរសេរសៀវភៅប្រវត្តិសាស្ត្រកម្ពុជាមួយទៀត។តើលោកនឹងសរសេរពីអ្វីខ្លះ? It's about Cambodia's past. I don't want to predict the Cambodia's future. អំពីអតីតកាលរបស់កម្ពុជាខ្ញុំមិនចង់ទស្សន៍ទាយអំពីអនាគតកម្ពុជាទេ។ខ្ញុំមិនស័ក្តិសមសម្បីតែព្យាយាមព្យាករណ៍អំពីអ្វីក៏ដោយអំពីកម្ពុជា។ខ្ញុំមិនអាចមានឥទ្ធិពលលើការសម្រេចចិត្តផ្សេងៗទេ។ខ្ញុំនឹងមិនផ្ដល់យោបល់ដល់ប្រជាជនកម្ពុជាអំពីអ្វីដែលពួកគេគួរធ្វើនោះឡើយ។ប៉ុន្តែបើសិភៅប្រវត្តិសាស្ត្ររបស់ខ្ញុំអាចចេញបោះពុម្ពលើកទី5ខ្ញុំគិតថាជំពូកចុងក្រោយនឹងមានទុតិធនិយមច្រើនជាងជំពូកចុងក្រោយនៃការបោះពុម្ពលើកទី4។ You justលោកទើបតែទទួលបានពានរង្វាន់ពិភាកាទានល្អដាច់មុខសម្រាប់ការសិក្សាអាស៊ីហើយប្រធានសមាគមសម្រាប់ការសិក្សាតំបន់អាស៊ីមានប្រសាសន៍ថាខ្ញុំបកស្រង់សម័យដើមកិច្ចការរបស់លោក David Chandler បានធ្វើឲ្យប្រទេសកម្ពុជាក្លាយជាជំនាញសិក្សាមួយតើលោកមានយោបល់ដូចម្តេចដែរ Well, I didn't make it a field of study but people followed me into it បាទខ្ញុំមិនបានបង្កើតជំនាញសិក្សាមួយទេតែមនុស្សជាច្រើនសិក្សាជំនាញនេះតាមខ្ញុំពេលខ្ញុំចាប់ផ្ដើមសិក្សាប្រវត្តិសាស្ត្រកម្ពុជានោះមិនទាន់មានអ្នកសិក្សាដូចខ្ញុំទេសង្គ្រាមស៊ីវិលខ្មែរក្រហមបញ្ហាជនភៀសខ្លួនអន្តកបានធ្វើឲ្យមនុស្សពីទូទាំងពិភពលោកជាច្រើនបានជាប់ពាក់ព័ន្ធនឹងប្រទេសកម្ពុជាក្រៅពីការសិក្សាស្រាវជ្រាវបន្ទាប់មកពួកគេភៀសច្រើនបដូរទៅសិក្សាពីកម្ពុជាវិញខ្ញុំក៏ចាប់អារម្មណ៍លើកម្ពុជាដោយសារអន្តកឬបញ្ហាជនភៀសខ្លួនដែរហើយការសិក្សាពីកម្ពុជានេះคล้ายជាជំនាញធំជាងមុនមនុស្សកាន់តែច្រើនបានសិក្សាពីកម្ពុជាខ្ញុំសប្បាយចិត្តដែលខ្ញុំបានសិក្សាពីកម្ពុជាប្រហែលជាយូរជាងគេតែខ្ញុំមិនបានបង្កើតជំនាញសិក្សាពីកម្ពុជាទេមនុស្សជាច្រើនសិក្សាពីកម្ពុជាតាមខ្ញុំខ្ញុំបានជួយពួកគេខ្លះអ្នកខ្លះជាកូនសិស្សរបស់ខ្ញុំខ្ញុំពេញចិត្តនឹងជួយពួកគេបាទតើលោកចង់ឆ្លើយតបអ្វីទៅកាន់សមាគមវិញទេចំពោះពានរង្វាន់នេះបាទ Oh I was just very flattered and very pleased but បាទខ្ញុំរំភើបរីករាយណាស់តែភ្ញាក់ផ្អើលខ្ញុំគិតថាខ្ញុំមិននិយាយលើសពីនេះទេបាទសូមអរគុណលោកមនុស្ស Chandler ស្វាគមន៍ជានិច្ចបាទអរលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសន៍រវាងលោកចាប់ចត្រានៃ VOA ជាមួយលោកសាស្ត្រាចារ្យបណ្ឌិត David Chandler អំពីទំនាក់ទំនងរវាងប្រទេសកម្ពុជានិងប្រទេសចិននិងអនាគតប្រទេសកម្ពុជាបើសិនជាលោកអ្នកនាងចង់ស្ដាប់បទសម្ភាសន៍នេះទាំងស្រុងឡើងវិញលោកអ្នកនាងអាចស្ដាប់បានដោយចូលទៅកាន់គេហទំព័ររបស់ VOA ដែលមានអាសយដ្ឋាន khmer.voanews.com
តទៅនេះជាបទពិចារណកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងនៅថ្ងៃទី22ខែមេសាប្រទេសជាង190រួមទាំងសហរដ្ឋអាមេរិកនិងប្រពៃទិវាផែនដីវាជាថ្ងៃឆ្លោះបញ្ចាំងពីការប៉ះពាល់របស់មនុស្សដែលមានលើផែនដីហើយបង្ហាញនិងបញ្ជាក់ឡើងវិញនូវការគាំទ្ររបស់យើងដល់ការការពារបរិស្ថានទិវាផែនដីលើកដំបូងបានត្រូវគ្រងធ្វើឡើងជាការបង្រៀនក្រៅផ្លូវការហៅថា Teaching ជាថ្ងៃផ្ដល់ដំណឹងអំពីបញ្ហាបរិស្ថានអ្នកបង្ការទិវាផែនដីគឺលោក Gaylord Nelson សមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកជាសកម្មជនបរិស្ថានដែលខឹងសម្បារនឹងការខ្វះការឆ្លើយតបខាងនយោបាយដើម្បីដោះស្រាយការខូចខាតបរិស្ថាននៅទូទាំងប្រទេសលោកបាននិយាយថាលោកបានជឿថាយើងទាំងអស់គ្នាចាំបាច់ធ្វើអ្វីៗទាំងអស់សម្រាប់មនុស្សជំនាន់ក្រោយដែលយើងទប់ស្កាត់មហន្តរាយខាងបរិស្ថានគឺត្រូវបង្ហាញពីការពិតឲ្យបានច្បាស់លាស់គ្រប់សកលវិទ្យាល័យត្រូវទុកពេលមួយថ្ងៃនៅថ្ងៃតែមួយនៅក្នុងឆ្នាំសិក្សានៅទូទាំងប្រទេសដើម្បីបង្រៀនពីបរិស្ថាននេះផែនការរបស់លោកបានផ្លែផ្កាដោយមានមនុស្សជាង20លាននាក់បានបង្ហាញខ្លួននៅឯការបង្រៀនទិវាផែនដីលើកដំបូងរបស់សមាជិកព្រឹទ្ធសភា Nelson នៅថ្ងៃទី22ខែមេសាឆ្នាំ1970ហើយចាប់តាំងពីពេលនោះមកចលនានោះបានរីកធំដោយបានធ្វើឲ្យមានសន្ទុះយ៉ាងខ្លាំងដោយមិនចាំបាច់មានយន្តការកណ្ដាលនៅឆ្នាំនេះសហរដ្ឋអាមេរិកប្រពៃទិវាផែនដីដោយសង្កត់ពីតម្រូវការដើម្បីទប់ស្កាត់ការកើនឡើងយ៉ាងខ្លាំងនៃការចាត់ចែងមិនបានល្អនៃកាកសំណល់នៅក្នុងពិភពលោកនិងកំទេចកំទីនៅក្នុងសមុទ្រកាកសំណល់ដែលទុកដាក់មិនបានល្អធ្វើឲ្យកខ្វក់ដល់បរិស្ថាននិងហូរចូលទៅក្នុងមហាសមុទ្ររបស់យើងប៉ះពាល់ដល់សុខភាពសមុទ្រនៅគ្រប់ទីកន្លែងកំទេចកំទីក្នុងសមុទ្ររួមមានផ្លាស្ទិកនៅក្នុងមហាសមុទ្រអាចនាំឲ្យធ្លាក់ចុះដល់បរិមាណសត្វត្រីនៅទូទាំងសកលលោកនិងធ្វើឲ្យខាតបង់ប្រាក់រាប់ពាន់លានដុល្លារដល់ការនេសាទទេសចរណ៍ហើយនិងឧស្សាហកម្មផ្សេងៗទៀតសហរដ្ឋអាមេរិកកំពុងធ្វើការជាលក្ខណៈអន្តរជាតិដើម្បីលើកទឹកចិត្តការច្នៃប្រឌិតខាងបច្ចេកវិទ្យានៅក្នុងផ្នែកគ្រប់គ្រងកាកសំណល់ដើម្បីជំរុញឲ្យមានការវិនិយោគទុនខាងហេដ្ឋារចនាសម្ព័ន្ធថ្មីនិងការចូលរួមខាងផ្នែកឯកជនសហការក្នុងការស្រាវជ្រាវខាងផ្នែកវិទ្យាសាស្ត្រធ្វើឲ្យប្រសើរឡើងនៅដំណោះស្រាយខាងទីផ្សារហើយនឹងបង្កើនការយល់ដឹងជាសាធារណៈអំពីការគំរាមកំហែងដោយកាកសំណល់ដែលចាត់ចែងមិនបានល្អហើយនឹងកំទេចកំទីក្នុងសមុទ្រនៅទិវាផែនដីឆ្នាំ2018នេះយើងប្រារព្ធដល់ភាពប៉ិនប្រសប់របស់អ្នកដែលកំពុងងើបឡើងទប់ទល់បញ្ហាប្រឈមជាច្រើនដើម្បីការពារបរិស្ថាននិងកេរដំណែលធម្មជាតិរបស់យើងគណៈដែលធ្វើឲ្យប្រសើរឡើងនៃការរីកលូតលាស់សេដ្ឋកិច្ចនិងវិបុលភាពលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកហើយជាពិសេសកម្មវិធី Hello VOA ប្រចាំខែស្ដីអំពីអភិបាលកិច្ចល្អនៅរាត្រីនេះលោកអោកសេរីសុភ័ក្រអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អនឹងពិភាក្សាអំពីផលប៉ះពាល់ពីការដំឡើងពន្ធដារខ្ពស់តទៅទៀតនេះអ្នកនាងហុងចិនដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញចិនដាចាសសូមអរគុណអ្នកស្រីម៉ូរីវ៉ាន់
ក្នុងរយៈពេលប្រមាណថ្ងៃនៃការធ្វើបាតកម្មនៅក្នុងប្រទេសនីការ៉ាហ្គួជុំវិញការតវ៉ាទៅលើសន្តិសុខសង្គមបានបង្កឲ្យមានមនុស្សស្លាប់យ៉ាងហោចណាស់ចំនួន10នាក់ដោយរួមទាំងអ្នកកសែតម្នាក់ដែលរាយការណ៍ផ្ទាល់តាម Facebook ផងដែរអង្គការឃ្លាំមើលសិទ្ធិមនុស្សមួយចំនួនបានប្រមាណថាតួលេខអ្នកស្លាប់ចាប់តាំងពីថ្ងៃពុធមកនៅពេលដែលការតវ៉ាបានចាប់ផ្ដើមគឺមានចំនួនដល់ទៅ25នាក់ឯណោះនៅក្នុងសន្ទរកថាមួយតាមទូរទស្សន៍ជាតិកាលពីថ្ងៃសៅរ៍លោកប្រធានាធិបតី Daniel Ortega បាននិយាយថាលោកបើកទូលាយឲ្យមានការចរចាដើម្បីកុំឲ្យមានរឿងតក់ស្លុតកើតឡើងចំពោះពលរដ្ឋនីការ៉ាហ្គួតទៅទៀតក៏ប៉ុន្តែលោក Ortega បានបន្ថែមថាលោកនឹងជួបតែជាមួយមេដឹកនាំខាងជំនួញតែប៉ុណ្ណោះលោកប្រធានាធិបតីអាមេរិក Donald Trump បាននិយាយកាលពីថ្ងៃអាទិត្យថាសហរដ្ឋអាមេរិកមិនបានបោះបង់ចោលអ្វីទេនៅមុនពេលនៃកិច្ចប្រជុំកំពូលដែលបានគ្រោងទុកជាមួយនឹងមេដឹកនាំកូរ៉េខាងជើងលោក Kim Jong Un ខណៈដែលរដ្ឋាភិបាលក្រុង Pyongyang បានបោះបង់ចោលកម្មវិធីផលិតអាវុធនុយក្លេអ៊ែររបស់ខ្លួនហើយមេដឹកនាំអាមេរិកលោក Trump បានសរសេរលើបណ្ដាញសង្គម Twitter ថាយើងមិនបោះបង់ចោលអ្វីទេហើយពួកគេបានព្រមព្រៀងនឹងបោះចោលកម្មវិធីផលិតអាវុធនុយក្លេអ៊ែរបិទកន្លែងផលិតហើយនឹងមិនធ្វើតេស្តនុយក្លេអ៊ែរទៀតទេអ្នកបំផ្ទុះគ្រាប់បាយអត្តឃាតម្នាក់បានធ្វើការបំផ្ទុះគ្រាប់បាយទៅលើមជ្ឈមណ្ឌលចែកចាយអត្តសញ្ញាណប័ណ្ណទៅដល់អ្នកបោះឆ្នោតអាហ្វហ្គានីស្ថានមួយកាលពីព្រឹកថ្ងៃអាទិត្យនៅក្នុងទីក្រុងកាប៊ុលដែលបានសម្លាប់មនុស្សអស់យ៉ាងហោចណាស់ចំនួន57នាក់និងធ្វើឲ្យរបួសជាង100នាក់ផ្សេងទៀតបន្ទាប់ពីអ្នកបំផ្ទុះគ្រាប់បាយម្នាក់បានសម្លាប់មនុស្សអស់ជាង57នាក់ហើយនោះនៅក្នុងទីក្រុងកាប៊ុលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឯករាជ្យអាហ្វហ្គានីស្ថានភ័យខ្លាចថាអសន្តិសុខប្រហែលជាអាចបង្អាក់ដល់ទឹកចិត្តប្រជាពលរដ្ឋមិនឲ្យចូលរួមនៅក្នុងការបោះឆ្នោតសភានិងខណ្ឌដែលនឹងមកដល់នៅក្នុងពេលឆាប់ឆាប់ខាងមុខនេះមន្ត្រីអធិការកិច្ចអាវុធគីមីអន្តរជាតិកំពុងទៅជួបប្រទះនឹងស្ថានភាពដ៏លំបាកមួយមន្ត្រីអធិការកិច្ចទាំងនោះត្រូវបានក្រុមឧទាមផ្ដល់ឲ្យនឹងការសម្របសម្រួលដើម្បីទៅកាន់ទីកប់ខ្មោចរបស់ជនរងគ្រោះរាប់សិបនាក់ដែលត្រូវបានចោទប្រកាន់ថាបានស្លាប់ដោយសារតែការវាយប្រហារដោយឧស្ម័នហើយហេតុការណ៍នេះក៏បានបង្កឲ្យមានការវាយប្រហារសងសឹកតាមផ្លូវអាកាសកាលពីដើមខែនេះដែលដឹកនាំដោយសហរដ្ឋអាមេរិកទៅលើប្រទេសស៊ីរីក៏ប៉ុន្តែដើម្បីអាចទៅយកសំណាក់ពីសាកសពទាំងនោះបានមន្ត្រីអធិការកិច្ចក៏ត្រូវទទួលបានការអនុញ្ញាតពីមន្ត្រីស៊ីរីនិងរុស្ស៊ីផងដែរហើយពួកគេទាំងនោះភ័យខ្លាចថាខ្លួននឹងត្រូវបានគេរារាំងកម្មវិធីផ្សាយរបស់